មិនមែនតែរូបនឹងទេស្អីក៏ដោយអ្វីដែលយើងមានរបស់យើងប្រទេសយើងជំនឿជាតិយើងធ្វើរាជរដ្ឋាភិបាលធ្វើរៀបចំយើងត្រូវតំណាងគ្នាតំកល់ឲ្យខ្ពស់នៅសមិទ្ធផលទាំងអស់នោះតំកល់ឲ្យខ្ពស់លើកស្ទួយបាទរក្សាអភិរក្សបាទអានឹងហើយបានថាយើងជាមនុស្សម្នាក់ជាពលរដ្ឋម្នាក់ជាយុវជនម្នាក់ពិតប្រាកដហើយបើយើងមិនស្គាល់ពីតម្លៃខ្លួនឯងជាអ្នកណាផងនោះតើអ្នកណាស្គាល់ជំនួសយើងហើយបើយើងមិនឲ្យតម្លៃខ្លួនយើងផងនោះតើអ្នកណាគេឲ្យតម្លៃខ្លួនយើងកុំយកអាក្របពូជអាវ៉ាខ្សែដោយព្រឹកមិញនេះតន់ទេអត់ល្អទេអានេះមិនមែនក្របពូជទេអានេះគឺជាទង្វើពាលីអាវ៉ាខ្សែតន់ពូជនិយាយទេតន់លពូតមួយចាំហើយឯងមានអនាគតវែងឆ្ងាយណាកុំឲ្យធ្វើអញ្ចឹងទៀតត្រូវគិតគិតឲ្យបានវែងហើយឆ្ងាយអ្វីដែលគួរអ្វីដែលមិនគួរគ្រប់ទង្វើរបស់យើងត្រូវគិតតើទង្វើទាំងអស់នោះវាផ្ដល់នូវអត្ថប្រយោជន៍ឬក៏វាផ្ដល់នូវភាពអាម៉ាស់បើភាពអាម៉ាស់សម្រាប់បុគ្គលយើងវាមិនជាបាច់ប៉ុន្តែពេលខ្លះដែលយើងធ្វើនេះគេអាចវាយតម្លៃដែលប៉ះពាល់ជាមួយនឹងកេតនាមកេតសព្ទរបស់ជនជាតិយើងតោះនេះតោះក្មួយមើលទៅតើរូបភាពទាំងអស់នៅតាមបណ្ដាប្រទេសដទៃគេមានដែរតើរូបគេអញ្ចឹងអញ្ចឹងដែរប៉ុន្តែក្មួយដែរឃើញទេគេធ្វើអញ្ចឹងដែរដល់គេដែរធ្វើទេគេដែរធ្វើអត់អត់ដែរឃើញអត់ដែរមូលហេតុអីដែលគេអត់ធ្វើមកពីគេចេះគិតបាទគេចេះគិតបាទគេដឹងគេថាអ្វីដែលគួរអ្វីដែលមិនគួរធ្វើបាទអាហ្នឹងភាពថ្លៃថ្មោរបស់ខ្លួនយើងភាពថ្លៃថ្នូររបស់ជនជាតិរបស់យើងគឺគ្មានអ្នកណាឲ្យក្រៅពីខ្លួនយើងហើយភាពថ្លៃថ្នូររបស់ជនជាតិយើងក៏គ្មានអ្នកណាក្រៅពីជនជាតិយើងជាអ្នករោគថែរក្សាដោយខ្លួនឯងដែរចាំសម្ដីពូចាំលោកពូអញ្ចឹងយើងក៏មិនត្រូវធ្វើទង្វើណាមួយដែលបន្តុកបង្អាប់ធ្វើឲ្យជនជាតិរបស់យើងសិលធម៌សង្គមរបស់ជនជាតិយើងថយចុះដែរក្មួយត្រូវចាំចាំឲ្យចាំទៀតពេលខ្លះយើងត្រូវតែមានការគ្រប់គ្រងយើងត្រូវតែមានការទទួលយកកោតសរសើរតម្កល់ឲ្យខ្ពស់អ្វីដែលយើងមាននៅក្នុងប្រទេសរបស់យើងនោះបាទនោះដែលជាកាតព្វកិច្ចដែលយើងត្រូវធ្វើទាំងអស់គ្នាមិនមែនអ្វីដែលពាក់ព័ន្ធនៅក្នុងប្រទេសរបស់យើងដែលយើងធ្វើទៅបានហើយបាទគ្មានអ្នកណាមកបន្តប្រអប់មានតជនជាតិរបស់យើងឬក៏មានក្មួយបាទក្មួយក្នុងនាមជាពលរដ្ឋម្នាក់ជាយុវជនម្នាក់បើមិនបានលើកស្ទួយឲ្យក្មួយទៅបន្តប្រអប់តើយើងជាស្អីអាហ្នឹងសំខាន់ត្រូវស្ដាប់ថាអញ្ចឹងត្រូវលើកពូមិនមែនថាស្អីទេប៉ុន្តែពូនិយាយនេះក្នុងក្របខ័ណ្ឌរួមសម្រាប់ឲ្យឯងយល់អាហ្នឹងអញ្ចឹងពូប្រាប់ប៉ុណ្ណឹងហើយឲ្យឯងចាំដូចពូបញ្ជាក់អង្គលោកឪពុកអ្នកម្ដាយខូចចិត្តបានពូចិញ្ចឹមឯងបានប៉ុណ្ណេះទម្រាំបានប៉ុណ្ណេះគាត់មិនដឹងថាអស់សាច់អស់ឈាមប៉ុណ្ណាទេប៉ុន្តែដល់ប្អូនបានដឹងក្តីមកប្អូនចេះខ្លះចេះតិចតួចមកប្អូនធ្វើរបៀបចិត្តណាគាត់ខូចចិត្តហើយបងប្អូនយើងមួយចំនួនដែលមើលឃើញប្អូនធ្វើហ្នឹងក៏គេនាំគ្នាបាទសម្ដែងនឹងការមិនពេញចិត្តដែរអញ្ចឹងក្មួយក៏ត្រូវតែប្រើអេរយាប័តនឹងឃ្លៀសឃ្លោកណាមួយដើម្បីឲ្យដឹងសុំទោសឬក៏ក្មួយប្រើនៅពាក្យសម្ដីណាដើម្បីឲ្យបងប្អូនរបស់យើងឲ្យលោកទទួលស្គាល់ក្មួយវិញបានពូថាក្មួយធ្វើនេះជាទង្វើមួយណាក្មួយបានដឹងបានយល់ខ្លួនឯងរួចហើយដើម្បីស្រោចស្រង់នូវកិត្តិយសរបស់ក្មួយវិញក្មួយតាន់ទេតាន់ពូណាដើម្បីស្រោចស្រង់នូវកិត្តិយសរបស់ឯងហើយចាប់ពីថ្ងៃហ្នឹងត្រូវចាំរៀនយកត្រាប់នៅអ្វីដែលភាពល្អប្រសើររៀនណាហើយនឹងត្រាប់ហ៎ហើយនឹងយករបស់ទង្វើណាល្អល្អយកមកសពផ្សាយទៅទាំងអស់នោះជាក្របពូជយកមកចែកចាយគ្នាបន្ត
ពូប្រដាំប៉ុណ្ណឹងហើយឯងត្រូវចាំក្មួយត្រូវចាំសម្ដីពូត្រូវដឹងថាខ្លួនឯងជាអ្នកណាមកពីណាហើយត្រូវធ្វើអីសងគុណជាមួយនឹងទឹកដីកំណើតនេះឲ្យដឹងឲ្យច្បាស់តើយើងត្រូវធ្វើម៉េចខ្លះតើណាបាទតើយើងត្រូវតម្កល់អីខ្លះឲ្យខ្ពស់ទួយស្អីខ្លះអ្វីខ្លះដែលមាននៅលើទឹកដីកំណើតនេះដើម្បីឲ្យណាភ្ញៀវទេសចរជាតិអន្តរជាតិណាប្រទេសដទៃលើពិភពលោកឲ្យគេទទួលស្គាល់ជាតិយើងតាមរយៈសមត្ថភាពនិងទេពកោសល្យរបស់យើងនោះហើយគេហៅថាការសងគុណទឹកដីនោះហើយជាក្រមសីលធម៌របស់យុវជនយុវជនដែលពោពេញទៅដោយលក្ខណៈសម្បត្តិគ្រប់គ្រាន់តើណាបានបាទជាអ្នកបន្តវេនពិតប្រាកដនៅលើទឹកដីកំណើតនេះប៉ណ្ណឹងទេពូគាត់មានអីទេថ្ងៃនេះពូគាត់នឹងមានយោបល់ប៉ុណ្ណឹងបាទពូហើយពូចង់ប្រាប់ក្មួយប៉ុណ្ណឹងហើយឲ្យក្មួយចាំបាទហើយសំណាងហើយថ្ងៃនេះដែលឯងមកសុំជួបឲ្យពូអនុញ្ញាតឲ្យបាទអរគុណលោកពូតែប៉ុណ្្នឹងទេបាទហើយឯងត្រូវតែមានការធ្វើយ៉ាងម៉េចធ្វើទៅបាទដើម្បីឲ្យណាបងប្អូនដែលលោកបានមើលនេះលោកដឹងថាក្មួយដឹងពីអ្វីដែលជាទង្វើរបស់ខ្លួនណាព្រោះកន្លងមកក៏គេមានការរាប់អានឯងច្រើនតែតាមរយៈសកម្មភាពព្រឹកមែងនេះគេនឹងមានការខកចិត្តតើណាតើពូមិនចង់ឲ្យក្មួយបាត់បង់ទេនៅអ្វីដែលពាក់ព័ន្ធជាមួយនឹងបាទលទ្ធផលដែលក្មួយបានប្រឹងប្រែងកន្លងមកឬក៏បងប្អូនដែលមានការគ្រប់គ្រងក្មួយតាមរយៈសកម្មភាពក្មួយនៅក្នុងគ្រប់រូបភាពទាំងអស់តើណាបាទពូបាទឲ្យបាត់បង់អញ្ចឹងតើតើយើងស្គាល់ពីកំហុសខ្លួនឯងដឹងពីកំហុសខ្លួនឯងយើងត្រូវប្រើពាក្យពេចន៍របៀបម៉េចដើម្បីឲ្យលោកទាំងអស់នោះលោកបានជ្រាបលោកបានដឹងថាខុសម្ដងឆ្កងមួយថ្ងៃអ្វីដែលមានតទៅទៀតគឺអត់មានទេតើណែតើអនុពូតែប៉ុណ្ណឹងទេបាទបងមានការចូលរួមយោបល់ណែនាំតែប៉ុណ្ណឹងទេចង់ប្រាប់តែប៉ុណ្ណឹងទេបាទអានឹងព្រៀងប៉ុណ្ណឹងបាទអរគុណលោកពូដែលបានណែនាំក្មួយយ៉ាងល្អចឹងមិនមែនណែនាំទេអានេះគេហៅថាទូនមានទូនមានទូនមានដូចជាក្មួយទៅជាប្អូនទៅជាចៅទៅជាក្មួយហ្នឹងទៅហើយថ្ងៃនេះគឺក្មួយបានភ្លឺភ្នែកភ្លឺភ្នែកហើយដឹងថាកំហុសអូធ្វើជិះវាខុសចឹងនៅពេលដែលប្អូនយកទៅធ្វើ content ថ្មីទៀតគឺប្អូននឹងកែនឹងកែយក content ដែលល្អល្អដែលល្អល្អនឹងជួយដល់សង្គមជាតិយើងឲ្យបានច្រើនបាទហើយក៏កន្លងមកខ្ញុំក៏បានធ្លាប់ជួយច្រើនធ្វើច្រើនហើយក៏ដល់ពេលមួយដែលប្អូនរកតែក្មួយធ្វើខុសទៅក៏ដឹងកំហុសថាអូនេះក៏ជាកំហុសមួយធំមែនតើដែលអ្នកផលិតវីដេអូទាំងអស់មិនអាចយកមិនគួរយកគំរូនឹងធ្វើតាមបានពូវាមិនអីទេពូយល់ថាសំខាន់គឺឯងស្គាល់ពីកំហុសហើយឈប់ធ្វើបានបានលោកពូហើយនឹងយកដំបូងមានពូយកទៅពិចារណាឬក៏យកធ្វើជាត្រីនិស័យបាទលោកពូបាទក្នុងការគិតពិចារណាហើយថ្ងៃនេះលោកឪពុកលោកម្ដាយក្មួយមិនបានណែនាំក្មួយបាទគាត់នៅខែពូគិតថាជាពូឯងទៅចោះបាទលោកពូឯងខុសហៅមកណែនាំធ្វើម៉េចមនុស្សត្រូវដឹងកំហុសស្គាល់ពីកំហុសនឹងទៅជាមនុស្សល្អតើណាបាទលោកពូបាទបានហើយចឹងបាទអរគុណលោកពូអរគុណបងបងចប់